មេអរសាធុនីបាទដូចជុំជ្រាបជ្រាបអាយ៉ាគឺអាប្រមិញទៅថាយកជុំបានធ្វើនៅលោកបាទបានអំណរគុណបារាលពុទ្ធបរិស័ទពីគ្រួសារអាគ្រួសារជាមួយគ្រួសារអាក្រុមគ្រួសាររបស់អាមេអាយុនធូបធូបណោដែលនៅក្នុងអាចទៅរកការបោះតាមប្រាកដចំនួនទឹកប្រាក់មួយបន្ទុកហើយថាតម្លាយសពលើដល់ហើយគ្រួសាររបស់មីនាំធឿនៅលោកគុំវិញណោលោកបាអាតាមមីនៅទីផ្សារឆ្លើយគ្រួសារនៅវត្តក៏បានទៅទឹកប្រាក់ជូនលើដល់ហើយមួយដល់វិញអញ្ចឹងគឺប្រធានយើងក្នុងគណៈកម្មការសម្រាប់តើប្រជាជាតិការបច្ចុប្បន្នកាត់បានរសើរហើយថាអំណរអរគុណទៅដល់ក្រុមគ្រួសារបានមានទទួលប្រាក់បានជួយឧបត្ថម្ភអន្តរនៅក្នុងវត្តគឺជាវងផ្លូវចិត្តយ៉ាងនេះហើយចំណែកសូមជូនដំណឹងបន្តិចទៀតដល់អង្គទីក្នុងក្របខ័ណ្ឌព្រោះថាដើម្បីឡើងទទួលនៅបានអំណរអរគុណអពីប្រជាជាតិវត្តគឺជាវងផ្លូវចិត្តយ៉ាងនេះដល់ហើយចំណែកយ៉ាងសុខសบายទៅទាំងអស់យើងតាសមាជិកមកហើយចំណែកខាងតោយនេះគឺជាសពព្រោះច្រើនសូមកម្លាំងហើយយើងយកទៅយើងអាចជួយលើកកម្ពស់ហើយនៅក្នុងហ្នឹងមកជួយជួយគូកណៈគណៈរបស់ឡើយអាចហើយឡើងអស់នៅលើកានេះមានព្រឹត្តិការណ៍នៅទៀតអាចប្រកបនៅព្រឹត្តិការណ៍ហើយឡើងឡើងណាអាចជួយជួយឡើងឡើងតាឡើងបងបាឡងហើយយើងមកជួយគ្នាអាចជួយអាចលើកកាជួយលើកកាជួយអាចជួយជួយបានជួយប្រើទាំងទីរបស់បានញោមបងរីញោមបងរី
ไฟเสียงทั้งคืนตาในจริงมาวาดไงแค่ตาจแค่ตาลีดึงตาวาดฟูโนปันกตาสามกีกับมามีสเทียมุมุตนองโลประพุทธศาสนาละทันโนมาชาริยาตาดำเนินจบไปยกกระจายจำนวนตึกประแรมรอยปันน้องมาตรวมมีสเทียนกับนองปันกตาสามกีในพระเจ้าที่ตาไปไทยเยี่ยมปันก่อแปลงลางกับนองไทยជួយប្រឡាក់គុននេះហើយដូច្នេះពុទ្ធបរិស័ទដែលមានប្រតិយជួយគាំទ្រក្នុងកម្មវិធីបណ្ដោះមានប្រតិយបារតិធម៌យកពីនេះជាខ្ញុំចាស់ខាងអារាមឧបាយកតកបណ្ដោះនៅប្រតិយចាស់ឡារបស់គុននេះហើយខ្ញុំហៅថាបងខ្ញុំចាស់ខ្ញុំទៅជួយព្រៃកាមេនក៏ដល់ព្រមព្រោះថាពុទ្ធបរិស័ទដែលមានប្រតិយថាជួយឧបកម្មតាមប្រែនៃកម្មវិធីបញ្ញាជាពិសេសក្រុមផ្លែដំណើរអង្គុំដំណើរទៅទៀតហើយនឹងក្រុមជំនោចសត្វទីព្រីតោឆ្នាំសម័យជួយជួយសម័យសុខចម្រើនសេរីសុខសេរីសម័យប្រកបទៅការរកទីក៏ទៅបានដល់មានឆ្នាំកន្លងទៅហើយហើយនឹងបានក្រុមគ្រួសារប្រកាសមកហើយប្រកបនៅហោអាតឡៃក៏ប្រកបថាយើងនៅសម្បត្តិទាំងឡាយអបិយមានសម្បត្តិមនុស្សសម្បត្តិគួរសម្បត្តិប្រាណពេលអ្វីគឺជាបានណោអាមីងាលឿគ្រួសារបោះឫចាយឿនអាគ្រួសារចាយឿនដែលនៅទីនោះដល់ពេលចូលក៏មិនបានណោគឺថាពេលព្រឹកនេះក៏បានណោនាំនៅថាតាមចាយជួយចិត្តតែនៅមានសម្បត្តិថាតាមតាមមុខញឹមព្រឹងព្រៃI'm not a man, but he's a man. No, I've been in the room in a time.
Thank you.